មនុស្សជាច្រើនស្អប់ជួយយានចាងខ្លាំងណាស់ដោយគិតថាគាត់ជាមនុស្សគ្មានការអប់រំគំនិតរាក់គ្មានចក្ខុវិស័យវែងឆ្ងាយហើយបើគ្មានគាត់ទេក៏មានវីរៈបរិបផ្សេងទៀតដែលមានការអប់រំខ្ពស់ល្អជាងគាត់អាចផ្ដួលរំលីជួងយានបានដែរជួយយានចាងមិនមែនជាមនុស្សល្អឥតខ្ចោះនោះទេប៉ុន្តែប្រវត្តិសាស្ត្របានបង្កើតគាត់និងធ្វើឲ្យគាត់ក្លាយជាអធិរាជដ៏អស្ចារ្យម្នាក់ក្នុងប្រវត្តិសាស្ត្រចិនពេញមួយជីវិតរបស់គាត់ពិបាកយកឈ្នះចិត្តមនុស្សលើលោកជូយៀនចាងមានគុណវិបត្តិជាច្រើនប៉ុន្តែគាត់ក៏មានគុណសម្បត្តិជាច្រើនផងដែរមនុស្សដូចគាត់អាចលេចធ្លោក្នុងសង្គមដ៏វឹកវរនៅចុងរាជវង្សយៀននិងដើមរាជវង្សមីងបង្កើតប្រទេសដ៏ជោគជ័យទំនួលខុសត្រូវក្នុងប្រវត្តិសាស្ត្រទាំងអស់មិនអាចដាក់លើគាត់តែម្នាក់ឯងអ្នកស្នងតំណែងនិងសាធារណជនទូទៅជាអ្នកផ្សព្វផ្សាយនិងទទួលខុសត្រូវលើដំណើរការនៃប្រវត្តិសាស្ត្រអ្នកដែលមិនចូលចិត្តគាត់គិតថាគាត់ជាមនុស្សគ្មានការអប់រំក្រីក្រខូចខើនិងចិត្តចង្អៀនហើយពួកគេគិតថាបន្ទាប់ពីគាត់ឡើងសោយរាជគាត់បានធ្វើទុកបុកម្នេញលើអ្នកប្រាជ្ញបានបង្កើតការស៊ើបអង្កេតលើអសរជាច្រើនការដាក់ទុកខុសនិងធ្វើទុកបុកម្នេញលើជនស្លូតត្រង់ជាច្រើនដែលពួកគេបានគិតថាប្រព័ន្ធជាតិនិងគោលនយោបាយមូលដ្ឋានដែលគាត់បង្កើតគឺមិនល្អដែលនាំមកនូវបញ្ហាធំដល់មនុស្សចំនួនក្រោយប៉ុន្តែយើងមិនអាចមើលទស្សនវិជ្ជាតែមួយជ្រុងនៃបញ្ហានោះទេយើងគូវិភាគពីប្រវត្តិសាស្ត្រនៃសម័យកាលនោះប្រសិនបើអ្នកមើលឃើញតែភាពខូចខើនឹងរបបដាច់ការប្រហែលជាអ្នកមិនបានមើលឃើញពីមូលហេតុដែលជួយយានចាងធ្វើតាមការសម្រេចចិត្តរបស់គាត់ទេហើយធ្វើរឿងទាំងនេះដែលគ្មានភ័យខ្លាចអាចនិយាយបានថាអ្នកមិនបានយកចិត្តទុកដាក់ចំពោះតក្កសញ្ញាផ្សេងទៀតរបស់គាត់គាត់គឺជាអ្នកនយោបាយត្រូវវិនិច្ឆ័យស្ថានភាពធ្វើផែនការហើយមានតែអ្នកដែលអាចសម្របតាមតម្រូវការនៃសម័យកាលប៉ុណ្ណោះដែលអាចធ្វើតាមឆន្ទៈឋានសួគ៌និងស្របតាមចិត្តរះជូយៀនចាងបានធ្វើការសម្លាប់រង្គាលទៅលើមន្ត្រីទ្រង់ទីធំអស់រយៈពេលជាច្រើនឆ្នាំជាប់គ្នាទីបំផុតព្រះអង្គម្ចាស់ជូប៉ាវដែលជារាជទីយាតមិនអាចទ្រាំឈរមើលបានទៀតទេនៅឆ្នាំ1390បន្ទាប់ពីជូយៀនចាងបានប្រើសំណុំរឿងហូវៃយ៉ុងករណីត្រាទៅទេនឹងសំណុំរឿងកៅហួនដើម្បីសម្លាប់រង្គាលមន្ត្រីជាង100,000នាក់ហើយជូយៀនចាងក៏បានបញ្ជាឲ្យប្រហារជីវិតសមាជិកគ្រួសាររបស់គាត់ជាង70,000នាក់ក្នុងន័យនេះព្រះអង្គម្ចាស់ជូប៉ាវដែលធំធាត់ជាមួយនឹងការអប់រំរបស់លទ្ធិខុងជឺបានទូន្មានឪពុករបស់ព្រះអង្គថាប្រសិនបើយើងប្រើអំណាចសម្លាប់មនុស្សច្រើនពេកខ្ញុំខ្លាចថាវានឹងប៉ះពាល់ដល់ស្ថិរភាពប្រទេសក្រោយពីបានឮដូច្នេះជូយៀនចាងនៅស្ងៀមថ្ងៃបន្ទាប់គាត់បានហៅព្រះអង្គម្ចាស់ហើយចងអុលទៅកំពតបន្លានៅលើដីហើយឲ្យព្រះអង្គម្ចាស់ដើរកាត់រាជទីយាតជូប៉ាវខ្លាចរងរបួសហើយស្ទាក់ស្ទើរដែលមិនដឹងថាត្រូវចាប់ផ្ដើមយ៉ាងណាពេលនោះជូយៀនចាងបានហាមាត់យឺតៗហើយនិយាយថាយើងខ្លាចឯងឆ្លងកាត់វាទៅពិបាកដូច្នេះខ្ញុំបានដកបន្លាទាំងអស់ចេញឲ្យឯងវាមិនអីទេមនុស្សដែលខ្ញុំសម្លាប់ពេលនេះសុទ្ធតែមានគ្រោះថ្នាក់ដល់ប្រទេសជាតិវានឹងមានប្រយោជន៍យ៉ាងខ្លាំងចំពោះឯង
តាមទស្សនៈនេះជួយយានចាងដឹងយ៉ាងច្បាស់ពីបុតខ្លួនថាជាមនុស្សមានចិត្តទន់ខ្សោយដូច្នេះហើយការសម្លាប់រង្គាលបង្ហូរឈាមរបស់គាត់ទៅលើក្រុមមន្ត្រីដែលមានទេពកោសល្យនិងសមត្ថភាពគឺជាការត្រួសត្រាយផ្លូវសម្រាប់កូនចៅដែលខ្សោយងាយកាន់កាប់រាជការបន្ទាប់ពីការបង្កើតអាណាចក្រមីងនៅឆ្នាំ1368ជួយយានចាងដែលដំបូងឡើយគាត់បានកោតសរសើរយ៉ាងខ្លាំងចំពោះសិល្បៈនៃសង្គ្រាមតែក្រោយមកគាត់បានស្អប់ភ្លើមជាខ្លាំងទៅលើយុទ្ធសាស្ត្រយោធានិងគ្រោងការនយោបាយគាត់តែងតែនិយាយជាសាធារណៈទៅកាន់មន្ត្រីរបស់គាត់ថាអ្នកណាដែលប្រើចិត្តសប្បុរសគឺមិនអាចវិនិច្ឆ័យបានទេប៉ុន្តែអ្នកណាដែលពឹងផ្អែកលើកលល្បិចនឹងត្រូវវិនិច្ឆ័យទោះយ៉ាងណាក៏ដោយបន្ទាប់ពីការសម្លាប់មន្ត្រីជាទ្រង់ទ្រាយធំជាច្រើនឆ្នាំមកជូយៀនចាងក៏លែងយល់ដូចពីមុនហើយនិយាយថាហ៊ូយៀនចាញ់ដោយសារការអត់ធ្មត់ហ៊ូហេតុពេកខ្ញុំត្រូវតែមានចិត្តខូខើដើម្បីស្វែងរកជ័យជំនះតាមទស្សនៈនេះជូយៀនចាងនៅដើមដំបូងនៃការបង្កើតរាជវង្សមីងរាជវង្សយៀននៅតែសេសសល់នៅតែសម្លឹងមើលនគរមីងដោយលោភលន់ដូច្នេះហើយដំបូងគាត់នៅតែប្រើមន្ត្រីរបស់គាត់បន្ទាប់ពីកងកម្លាំងរាជវង្សយៀនខាងជើងត្រូវបានកម្ចាត់ម្ដងមួយម្ដងមួយគាត់ចាប់ផ្ដើមមានអារម្មណ៍ថាក្រុមមន្ត្រីដែលមានគុណូបការៈនៅហ៊ួយស៊ីដែលគាត់ពឹងផ្អែកចាប់ផ្ដើមគួររំខានទៅវិញមន្ត្រីរបស់ជួយយៀនចាងភៀកច្រើនគឺមកពីហ៊ួយស៊ីនៅឆ្នាំ1370គាត់បានប្រគល់ងារជាសម្ដេចទៅលីសានឆាងស៊ីតាឆាងម៉ៅលីវិនចុងតឹងអ៊ីហ្វឹងសឹងនិងមនុស្សចំនួន6នាក់ផ្សេងទៀតដែលសុទ្ធសឹងមកពីហ៊ួយស៊ីលើសពីនេះទៅទៀតគាត់បានប្រគល់ងារជាស្ដេចដល់មនុស្ស30នាក់ដែលភៀកច្រើនមកពីហ៊ួយស៊ីនេះដែរទោះបីយ៉ាងណាក៏ដោយក្រុមមកពីហ៊ួយស៊ីដែលជួយគាត់បង្កើតសមិទ្ធផលដ៏អស្ចារ្យតែពួកគេបែរជាលោភលន់អាងអំណាចប្លន់យកដីប្រជារាស្ត្រប្រព្រឹត្តអំពើពុករលួយចំពោះបញ្ហានេះជួយយានចាងបានបញ្ជាឲ្យក្រសួងពាក់ព័ន្ធប្រមានពួកគេទាំងនោះកុំក្រអឺតក្រទមដោយសារស្នាដៃដ៏អស្ចារ្យគង់ខ្ជិលច្រអូសដោយសារឋានៈខ្ពង់ខ្ពស់ទើបយើងមានសេរីសួស្តីភាពរុងរឿងអាចបន្តដល់មនុស្សចំនួនក្រោយជួយយានចាងដែលងើបពីបាតសង្គមហើយធ្វើការជាអ្នកគង្វាលគោព្រះសង្ឃអ្នកសុំទានមានភាពរសើបដោយសភាវគតិចំពោះក្រុមអ្នកមានអំណាចដោយមើលឃើញពីមេរៀននៃចុងរាជវង្សយៀននៅពេលដែលអ្នកមានអំណាចធ្វើបាបប្រជារាស្ត្រធ្វើឲ្យរាជវង្សយៀនចាប់ផ្ដើមដួលរលំដូច្នេះហើយជួយយៀនចាងតែងតែមានការប្រុងប្រយ័ត្នប៉ុន្តែផ្ទុយទៅវិញបន្ទាប់ពីការគ្រប់គ្រងប្រទេសតាមរយៈទស្សនៈរបស់ជួយយៀនចាងអតីតមិត្តភ័ក្ដិកុមារភាពទាំងអស់វរៈបរោះដែលបានប្រយុទ្ធឆ្លងកាត់សេចក្តីស្លាប់នឹងរស់ជាមួយគ្នាឥឡូវនេះហាក់ដូចជាកាន់តែរំខានជួយយានចាងបាននិយាយថាមនុស្សល្ងីល្ងើទាំងនេះដែលមិនចេះរៀនសូត្រក្លាហានតែឆ្លើយពេលដែលខ្ញុំទំនេរឬអង្គុយក្បែរគេឬក្នុងពិធីជប់លៀងគេចាត់ទុកខ្ញុំថាជាមនុស្សល្ងង់ហើយជេរខ្ញុំដោយពាក្យឆ្លាតឆ្លាតសកម្មភាពរបស់ពួកគេគឺមិនសមហេតុផលតាល់តែសោះដូច្នេះហើយបន្ទាប់ពីការលុបបំបាត់អំណាចនៃរាជវង្សយានភៀកខាងជើងជួយយានចាងមានអារម្មណ៍ថាមន្ត្រីដែលមានគុណសម្បត្តិរបស់គាត់លែងមានប្រយោជន៍ចាប់ផ្ដើមធ្វើសកម្មភាពកម្ចាត់ពួកគេចោល
នៅឆ្នាំ1380ជូយៀនចាងបានសម្រេចចិត្តចាត់វិធានការទុកជាមុនប្រឆាំងនឹងក្រុមមន្ត្រីដែលមានគុណូបការៈភ្លាមភ្លាមនោះគាត់បានប្រហារជីវិតអបរាជហ៊ូអ៊ុយយ៉ុងក្រោមការចាត់ប្រកាន់ពីបទចង់ធ្វើរដ្ឋប្រហារដោយខុបខិតជាមួយពួកម៉ុងហ្គោលនិងពួកជប៉ុនគ្រួសារ3ចំនួនត្រូវសម្លាប់និងមនុស្សផ្សំគំនិតសរុបចំនួន 15,000 នាក់ត្រូវបានសម្លាប់បន្ទាប់ពីការប្រហារជីវិតអ៊ុយវុនយ៉ុងជូយៀនចាងបានប្រកាសភ្លាមៗនៅការលុបបំបាត់ចោលឋានៈអបរាជដែលមានអាយុកាលជាង 1,500 ឆ្នាំហើយបានប្រកាសថាអធិរាជតនគ្រប់គ្រងក្រសួងទាំង6ដាប់តលអំណាចរបស់មន្ត្រីដែលដើរតួក្នុងការត្រួតពិនិត្យអំណាចចក្រពត្តិក្នុងប្រវត្តិសាស្ត្រចិនបុរាណត្រូវបានលុបចោលក្នុងពេលជាមួយគ្នានោះគាត់បានបំបែកអំណាចមេទ័ពដែលទទួលបន្ទុកកិច្ចការយោធាទៅជាការិយាល័យមេទ័ពចំនួន5គឺកណ្ដាលឆ្វេងស្ដាំរណសេនិងខាងក្រោយហើយទ្រង់បានគ្រប់គ្រងកងទ័ពយ៉ាងម៉ឺងម៉ាត់តាមរយៈវិវាទកាលហើយចាប់ពីពេលនោះមកទ្រង់បានកាន់កាប់អំណាចនយោបាយនិងយោធាក្នុងកណ្ដាប់ដៃតែម្នាក់ឯងដែលធ្វើឲ្យប្រព័ន្ធចក្រពត្តិរបស់ប្រទេសចិនឈានដល់កម្រិតកំពូលដើម្បីគ្រប់គ្រងមន្ត្រីអាណាចក្រទាំងមូលជូយៀនចាងក៏បានបង្កើតប្រព័ន្ធជីងអ៊ីអ៊ុយដែលត្រូវបានគ្រប់គ្រងដោយអធិរាជខ្លួនឯងផ្ទាល់ហើយមានក្រុមចារកម្មលើសកម្មភាពរបស់មន្ត្រីអធិរាជជូយៀនចាងបាននិយាយដោយមោទនភាពថានៅពេលដែលមនុស្សប៉ុន្មានអ្នកដែលបានស្លាប់នេះនៅរស់ពួកគេដូចជាសត្វឆ្កែកាយហើយមនុស្សក៏ខ្លាចពួកគេដែរទោះបីជាទ្រង់កាន់អំណាចក្នុងដៃតែម្នាក់ឯងហើយក៏ដោយប៉ុន្តែគាត់ក៏នៅមិនស្រួលក្នុងចិត្តជាមួយនឹងក្រុមមន្ត្រីផ្សេងៗមួយចំនួននៅឆ្នាំ1390អធិរាជជូយៀនចាងបានចាប់អតីតមន្ត្រីធំដ៏មានគុណធម៌គឺលីសាងឆាងដែលមានអាយុ77ឆ្នាំទៅហើយក៏ដូចជាមន្ត្រីមួយចំនួនធំទៀតមានមេតបលូសុងទីងនិងថាងស៊ិនចុងសុទ្ធតែត្រូវប្រហារជីវិតក្រោមហេតុផលមួយគឺជួយហ៊ូអ៊ុយយ៉ុងក្នុងការបះបោរករណីហ៊ូអ៊ុយយ៉ុងទាំងមូលមានរយៈពេលជាង10ឆ្នាំមនុស្សជាង 30,000 នាក់ត្រូវបានជាប់ពាក់ព័ន្ធនឹងប្រហារជីវិតនៅពេលនោះរាជទាយាទជូប៉ាបានក្រោកឡើងហើយបានទូមានឪពុករបស់គាត់ស្ថិរភាពមានតម្លៃបំផុតហើយមិនគួរប្រើអំណាចដ៏ខូចខើសម្ដីរបស់រាជទាយាទបានឆក់យកជីវិតគ្រូរបស់គាត់មួយទៀតម្ចាស់ស្ត្រីជូយិនចៅបានមានបន្ទូលថាមនុស្សសាមញ្ញត្រូវគោរពគ្រូរបស់ខ្លួនដោយគួរសមហើយយ៉ាងទៀតសុងលៀនបានចូលនិវត្តន៍អរិយពេលជាច្រើនឆ្នាំទៅហើយមិនមានទំនាក់ទំនងជាមួយតុលាការទេគាត់បានរស់នៅទីជនបទជាយូរមកហើយហេតុអ្វីបានជាព្រះអង្គចង់សម្លាប់គាត់ដល់ពេលទទួលទានអាហារម្ចាស់ស្ត្រីបានបដិសេធបរិភោគជូយៀនចាងមានការភ្ញាក់ផ្អើលហើយសួរថាហេតុអ្វីនាងបានឆ្លើយថាលោកសង្ឃនឹងត្រូវស្លាប់ហើយនាងបានបន់ស្រន់ជូនគាត់ម្យ៉ាងវិញទៀតព្រះអង្គម្ចាស់ជូប៉ាវដែលជាមនុស្សទន់ខ្សោយបានបោះជំហានទៅមុខរំលឹកដល់សេចក្តីស្លាប់របស់គ្រូគាត់ថ្វីត្បិតតែជូយៀនចាងមិនបានសម្លាប់សុងលៀនក៏ពិតមែនតែគាត់ត្រូវបាននិរទេសខ្លួនទៅឆ្ងាយលោកមានវ័យចំណាស់និងឈឺច្រើនហើយមិនអាចទ្រាំទ្រនឹងការធ្វើដំណើរដ៏វែងឆ្ងាយទីបំផុតបានស្លាប់នៅតាមផ្លូវនិរទេសខ្លួន
បន្ទាប់ពីលីសានឆឹងត្រូវបានសម្លាប់លោកវ៉ាងកៅយ៉ុងដែលជាមន្ត្រីក្រសួងយុតិធម៌បានសរសេរសម្បុតមួយដើម្បីអំពាវនាវសាធារណជនដោយនិយាយថាលីសានឆាងបាននៅជាមួយប្រជាអធិរាជតាំងពីចាប់ផ្ដើមជាមន្ត្រីស្មោះត្រង់ហើយក៏ជាសាច់ញាតិរបស់អធិរាជផងដែរព្រះអង្គចោទថាគាត់បះបោរប៉ុន្តែវាជារឿងមិនទំនងទាល់តែសោះគាត់ក៏បានសុំឲ្យប្រជាអធិរាជយករឿងនេះទុកជាការព្រមាននិងគុំសម្លាប់គាត់វ៉ាងកៅយ៉ុងបានសរសេរសម្បុតនេះហើយគាត់មានជំនឿថាគាត់ប្រកាសជាស្លាប់តែទូទៅវិញជូយិនចាងមិនបានខឹងគាត់ទេនេះប្រហែលដោយសារតែជូយិនចាងដឹងក្នុងចិត្តថាក្រុមមន្ត្រីនិងមនុស្សជាង 30,000 នាក់ដែលជាប់ពាក់ព័ន្ធនឹងហ៊ូអ៊ុយយ៉ុងគឺបានស្លាប់អស់ទៅហើយទោះបីជាពេលក្រោយមកជូយិនចាងបានសម្លាប់ក្រុមមន្ត្រីក៏ដោយក៏គាត់និងក្រុមមន្ត្រីនៅតែមានភាពជិតស្និទ្ធខ្លះនៅដើមដំបូងបន្ទាប់ពីសង្គ្រាម16ឆ្នាំកន្លងផុតទៅនៅឆ្នាំ1368ជូយិនចាងមានអាយុ41ឆ្នាំបានឡើងសោយរាជព្រះអង្គមានទំនាក់ទំនងល្អជាមួយមន្ត្រីដែលមានគុណូបការៈនៅពេលដែលមានមន្ត្រីណាម្នាក់បានស្លាប់ជារឿយៗជូយិនចាងមានការសោកសៅជាខ្លាំងទោះយ៉ាងណាក៏ដោយនៅពេលដែលគាត់កាន់តែចាស់ជូយិនចាងកាន់តែខូចខើគាត់តានិយាយថាជីវិតតស៊ូដ៏តានតឹងរយៈពេលវែងក្នុងវ័យក្មេងរបស់គាត់បានដាំគ្រាប់ពូជនៃភាពត្រជាក់និងភាពខូចខើក្នុងសង្គ្រាមក្នុងឆ្នាំក្រោយៗមកជាមួយនឹងកិច្ចការរត់ដ៏ធុញទ្រាំនិងលឿនហត់សុខភាពរបស់ជូយិនចាងកាន់តែយ៉ាប់យ៉ឺនមិនយូរប៉ុន្មានបន្ទាប់ពីគាត់បានឡើងសោយរាជជូយិនចាងចាប់ដើមរងនូវជំងឺដូចជាគ្រុនក្តៅជាញឹកញាប់ជំងឺទាំងនេះក៏អាចធ្វើអារម្មណ៍គាត់មិននឹងណូគ្មានភាពអត់ធ្មត់និងការយកចិត្តទុកដាក់ដែលគាត់ធ្លាប់បង្ហាញចំពោះមន្ត្រីក្រៅមងវ៉ាត់ដល់ឧត្តមខ្ពង់ពូរបស់គាត់នៅសម័យដើមចាប់ដើមបាត់ខ្លួនបន្តិចម្ដងបន្តិចម្ដងហើយគាត់តែងតែចង់សម្លាប់មនុស្សជូយិនចាងធ្លាប់ចេញពីព្រះរាជវាំងដោយសម្ងាត់នៅពេលដែលគាត់បានឮស្ត្រីចំណាស់ម្នាក់និយាយទៅកាន់នរណាម្នាក់នៅតាមផ្លូវនាងពិតជាបានហៅអធិរាជថាបុរសចំណាស់ជូយិនចាងក្រោយពីត្រឡប់ទៅព្រះរាជវាំងវិញគាត់បានបញ្ជាឲ្យសម្លាប់មនុស្សទាំងអស់នៅក្នុងស្រុកដែលស្ត្រីចំណាស់នោះរស់នៅគាត់បាននិយាយថាបន្ទាប់ពីចាងស៊ីឆឹងបានស្លាប់មនុស្សមួយចំនួននៅតែហៅគេថាព្រះអង្គម្ចាស់ចាងប៉ុន្តែអ្នកខ្លះបែរជាហ៊ានហៅគាត់ថាបុរសចំណាស់ទៅវិញមិនត្រឹមតែប៉ុណ្ណោះជូយិនចាងក៏បានសម្លាប់ប្រពន្ធចុងរបស់គាត់និងអ្នកផ្សេងទៀតក្នុងពេលជាមួយគ្នានោះជូយិនចាងក៏បានបញ្ជាគេយកសាកសពអ្នកទាំង3នាក់ដាក់ក្នុងកន្ត្រកធំដូចគ្នាហើយបញ្ចុះនៅខាងក្រៅទ្វារថៃភីងក្នុងទីក្រុងណានជីងក្រោយមកកំហឹងរបស់ជូយិនចាងបានរលត់ហើយគាត់ក្រងនឹងកប់អ្នកទាំង3នៅក្នុងមឈូសប៉ុន្តែជាអកុសលសាកសពទាំង3នោះបានរលួយទៅហើយហើយមិនស្គាល់ថាម្នាក់ណាជាម្នាក់ណាក្រោយមកកំហឹងរបស់ជូយិនចាងបានសម្លាប់ម្ដាយបង្កើតរបស់ស្ដេចឈូគឺព្រះនាងហួឆុងព្រះនាងត្រូវបានគេសង្ស័យថាបានរំលូតកូនហើយសាកសពរបស់នាងត្រូវគេយកទៅបោះចោលនៅខាងកាក្រុងបន្ទាប់ពីការសម្លាប់ឧបរាជហូអ៊ុយយ៉ុងទោះបីជាគាត់គ្រប់គ្រងអំណាចយោបាយតែម្នាក់ឯងក៏ដោយនេះបណ្ដាលឲ្យមានផលវិបាកយ៉ាងធ្ងន់ធ្ងរផងដែរពលគឺជូយិនចាងដែលនាំមកនូវផលវិបាកលើខ្លួនឯងត្រូវទទួលបន្ទុកការងារយ៉ាងធ្ងន់ធ្ងរមិនថាការងារតូចឬធំ
យោងទៅតាមការកំណត់ត្រាប្រវត្តិសាស្ត្រចាប់ពីឆ្នាំ1385ត្រឹមរយៈពេល8ថ្ងៃជូយៀនចាងបានពិនិត្យនិងអនុម័តកិច្ចការជាង1660ទោះបីជាជូយៀនចាងពឹងផ្អែកលើធម្មពលដ៏អស្ចារ្យរបស់គាត់ដើម្បីផ្ដាច់មុខអំណាចយោធានិងនយោបាយក៏ដោយប៉ុន្តែនេះក៏នាំមកនូវផលវិបាកអាក្រក់ផងដែរនៅពេលដែលការសម្រេចចិត្តចុងក្រោយនៃកិច្ចការរដ្ឋបាលបានធ្លាក់លើស្មារបស់ជូយៀនចាងបន្តិចម្ដងបន្តិចម្ដងជាច្រើនឆ្នាំមុនពេលគាត់បានស្លាប់គាត់បានប្រាប់អ្នកយាមរបស់គាត់ថាខ្ញុំចាស់ហើយធម្មពលរបស់ខ្ញុំអស់ហើយក្រោយមកនៅឆ្នាំ1392ព្រះអង្គម្ចាស់ជូប៉ាវបានទទួលមរណភាពដោយសារជំងឺនៅអាយុ38ឆ្នាំការសោយទីមង្គលភ្លាមៗរបស់អ្នកស្នងរាជក៏បានបង្កជួបភ្លៀងក្នុងរាជវង្សមីងផងដែរនៅពេលដែលព្រះអង្គម្ចាស់ជូប៉ាវបានស្លាប់ជូយៀនចាងមានអាយុ65ឆ្នាំតាមទស្សនៈរបស់គាត់មិនមានពេលច្រើនទៀតទេកូនប្រុសម្នាក់និងចៅប្រុសជូយុនវុនមានអាយុ16ឆ្នាំប៉ុណ្ណោះនៅពេលនោះជូយៀនចាងមានអារម្មណ៍ថាគាត់ត្រូវតែបន្តត្រួសត្រាយផ្លូវសម្រាប់មនុស្សចំនួនក្រោយរបស់គាត់ជូយៀនចាងគិតថាក្រុមមន្ត្រីដែលមានអំណាចខ្លាំងពេកមិនអាចកម្ចាត់ចោលបាននឹងខ្លាចជាគ្រោះលាក់កំបាំងមុខសម្រាប់មនុស្សចំនួនក្រោយរឿងទាំងនេះបានធ្វើឲ្យជូយៀនចាងសម្លាប់មន្ត្រីយោធាសំខាន់និងមនុស្សពាក់ព័ន្ធជាង 30,000 នាក់មូលហេតុដែលក្រុមមន្ត្រីយោធាមិនត្រូវបានដកចេញពីដំណែងជាទ្រង់ទ្រាយធំពីមុនមកគឺដោយសារពេលនោះកងកម្លាំងរាជវង្សយានមិនបានដួលរលំទាំងស្រុងទោះយ៉ាងណាក៏ដោយ16ឆ្នាំបន្ទាប់ពីការបង្កើតរាជវង្សមេងក្នុងឆ្នាំ1387ជូយៀនចាងបានបញ្ជាឲ្យមេតបដឹកនាំទាហាន200,000នាក់ដើម្បីវាយប្រហារលៀងតុងនៅឆ្នាំ1388លៀនអ៊ីបានដឹកនាំកងទ័ពរបស់គេវាយលុករាជវង្សយានភៀកខាងជើងនៅប៉យីហៃហើយបានចាប់ព្រះអង្គម្ចាស់និងអភិជនជាង 3,000 នាក់រួមជាមួយកូនប្រុសទី2របស់អធិរាជយានបន្ទាប់ពីបានឃើញថាកងកម្លាំងយានខាងជើងត្រូវបានបរាជ័យជូយានចាងមានអារម្មណ៍ថាមេទ័ពគាត់លែងមានប្រយោជន៍ទៀតហើយចាប់ផ្ដើមចាត់វិធានការផ្សេងៗក្រោយពីការស្លាប់របស់រាជទីយាតជូប៉ាវគាត់មានអារម្មណ៍ថាគាត់មិនបានពន្លឿនការលុបបំបាត់ឧត្តមភាពមេតបដែលនៅសេសសល់និងមន្ត្រីមួយចំនួនដូច្នេះចៅប្រុសរបស់គាត់ស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ក្រោយមកជូយៀនចាងបានសម្រេចចិត្តប្រហារជីវិតមេតបឡានអ៊ីក៏ដូចជាឆាវចិនចាងអ៊ីជូសៅតឹងយៀនវ៉ាងពីហឺយ៉ងចាងហួយហ្វូយូវិនក្រោមការចាត់ប្រកាន់ពិបត្តិក្បត់ជាតិហើយសរុបមកមនុស្សចំនួន 15,000 នាក់ត្រូវបានប្រហារជីវិតស្ទើរតែជាក្រុមមេតបដែលជាស្ថាបនិកនៃរាជវង្សមីងត្រូវបានសម្លាប់ទាក់ទិននឹងរឿងនេះអ្នកប្រាជ្ញឈិនចៅអ៊ីបានអធិប្បាយថាជូយៀនចាងពឹងផ្អែកលើមន្ត្រីមានគុណធម៌ដើម្បីដណ្ដើមយកពិភពលោកហើយនៅពេលដែលដណ្ដើមបានពិភពលោកគាត់បានសម្លាប់អ្នកដែលជួយដណ្ដើមពិភពលោកជូនគាត់ខណៈពេលដែលគាត់បានសម្លាប់រាជបរិវារដែលជួយគាត់បង្កើតរាជវង្សមីងគាត់ក៏បានសម្លាប់យ៉ាងរង្គើទៅលើអ្នកមាននិងមហាសេដ្ឋីមួយចំនួនអធិរាជនៃស្ថាបនិកម្នាក់នេះដែលជាក្មេងគង្វាលគោព្រះសង្ឃនិងអ្នកសុំទានមានអារម្មណ៍ថាខ្លួនអន់ខ្សោយខ្លាំងគាត់មិនដូចអធិរាជលីវស៊ីវនិងអធិរាជលីស៊ីមីងដែលមានដើមកំណើតដ៏ថ្លៃថ្នូរនិងបានប្រព្រឹត្តចំពោះរាជបរិវារនៃស្ថាបនិកដោយសប្បុរស
ជួយយានចាងដែលចេញពីបាតសង្គមហើយឡើងគ្រងរាជដែលដើរលើសាកសពរាប់មិនអស់មានភាពលំអៀងនិងចិត្តចង្អៀតទស្សនៈរបស់គាត់អ្នករស់នៅឬស្លាប់ក្នុងចិត្តរបស់គាត់គាត់មានការប្រុងប្រយ័ត្ននិងគិតវិជ្ជមានចំពោះវីរបុរសទោះបីជាមនុស្សទាំងនោះជាមិត្តជាបងប្អូនរបស់គាត់ដែលបានឆ្លងកាត់ការស្លាប់រស់ជាមួយគ្នាក៏ដោយអ្នកប្រាជ្ញលិញយូលៀងបានសរសេរអនុស្សាវរីយ៍មួយចំនួនជាមួយនឹងពាក្យស្ដាប់ទៅស្រដៀងនឹងការចំអកលលើយដល់សាវតារបស់អតិរេកហើយដូច្នេះគាត់ត្រូវបានសម្លាប់ទាំងកំហឹងដោយជួយយានចាងតាមទស្សនៈរបស់ជួយយានចាងធ្វើត្បិតតែគាត់ជាអតិរេកក៏ដោយប៉ុន្តែដើមកំណើតរៀបទៀបរបស់គាត់គឺជាប្រភពនៃភាពអន់ថយបំផុតរបស់គាត់អ្នកណាដែលហ៊ានលាតត្រដាងអំពីលទ្ធភាពរបស់គាត់ឬបង្កើតការប្រមាថទេសដៀលនឹងត្រូវកាត់ក្បាលភ្លាមៗក្នុងនាមជាកុមារមកពីគ្រួសារក្រីក្រជួយយានចាងជឿថាការគ្រប់គ្រងរបស់លោកត្រូវតែសន្សំនឹងใจដូច្នេះហើយជួយយានចាងបានឲ្យប្រាក់ខែមន្ត្រីទីមរឿងទាំងនេះបានធ្វើឲ្យមន្ត្រីគ្មានប្រាក់ខែគ្រប់គ្រាន់សម្រាប់ចិញ្ចឹមជីវិតហើយរងគ្រោះដោយការស្រេកឃ្លាននិងត្រជាក់ដោយសារតែប្រាក់ខែទីពិបាកចិញ្ចឹមគ្រួសារមន្ត្រីក្នុងរាជការរបស់អធិរាជជួយយានចាងចាប់ផ្ដើមមានគំនិតពុករលួយតែជួយយានចាងបែរជាឆ្លើយតបនឹងបញ្ហានេះដោយបានចាប់ផ្ដើមយុទ្ធនាការបោះសម្អាតអំពើពុករលួយដែលមិនធ្លាប់មានក្នុងប្រវត្តិសាស្ត្រចិនហើយចែងច្បាប់មួយថាណូណាដែលកັບកេងប្រាក់ចំនួន60ដុនម្លឹងនឹងត្រូវកាត់ក្បាលនៅឆ្នាំ1385មនុស្ស 78,000 នាក់ត្រូវបានប្រហារជីវិតការសម្លាប់រង្គាលទ្រង់ទ្រាយធំដោយមិនរើសមុខបានធ្វើឲ្យមន្ត្រីក្នុងស្រុកនិងសូម្បីតែអ្នកមានស្ទើរតែត្រូវបំផ្លាញគ្រួសារដោយជាសឹងវ៉ាន់សានជាមហាសេដ្ឋីដែលមានជាងគេបំផុតនៅជៀងណានត្រូវបានសម្លាប់ក្នុងបរិយាកាសសង្គមដ៏គួរឲ្យរន្ធត់បែបនេះមន្ត្រីដែលនៅរស់រានមានជីវិតរបស់ជួយយានចាងមានការភ័យញាប់ញ័រជារៀងរាល់ថ្ងៃមន្ត្រីជាច្រើនបាននិយាយលាប្រពន្ធកូនមុនចូលប្រជុំក្នុងរាជការព្រោះពួកគេមិនដឹងថាពេលណាត្រូវប្រហារជីវិតប្រសិនបើពួកគេត្រឡប់មកវិញដល់ការរស់រានមានជីវិតនោះពួកគេនឹងប្រារព្ធពិធីជប់លៀងជាលក្ខណៈឯកជនមន្ត្រីទាំងអស់តែងតែទូទីពីការពាក់ខ្សែក្រវ៉ាត់ត្បូងពេជ្ររបស់ជួយយានចាងបើជួយយានចាងពាក់ខ្សែក្រវ៉ាត់នេះមុនពេលឡើងប្រជុំវាមានន័យថាគាត់មានអារម្មណ៍ល្អប្រសិនបើគាត់មិនពាក់ខ្សែក្រវ៉ាត់នេះមុនទេនោះបញ្ជាក់ថានឹងមានមន្ត្រីស៊ីវិលនិងយោធាត្រូវបានប្រហារជីវិតមិនខានទោះបីជាជួយយានចាងមានភាពខុសខើយ៉ាងណាក៏ដោយចំពោះវីរបុរសដែលជួយគាត់ដើម្បីដណ្ដើមទឹកដីតែគាត់ក៏មានភាពទន់ភ្លន់សម្រាប់គ្រួសាររបស់គាត់ផងដែរនៅក្នុងក្រសែភ្នែករបស់ជួយយានចាងពិភពលោកទាំងមូលជាកម្មសិទ្ធិរបស់គ្រួសារជូដូច្នេះហើយគាត់លុបបំបាត់វីរបុរសនៃស្ថាបនិកជាច្រើនដើម្បីបង្ហាញបំណងចង់ដកបន្លាឲ្យអ្នកចំនួនក្រោយរបស់គាត់ស្ងីស្រួលគ្រប់គ្រងនគរតែភាពសប្បុរសរបស់គាត់ចំពោះព្រះអង្គម្ចាស់និងរាជសារនុវង្សក៏បង្កគ្រោះថ្នាក់លើកំបាំងមុខដល់អនាគតរាជវង្សមិញផងដែរក្នុងនាមជាអ្នកស្នងរាជព្រះអង្គម្ចាស់ជូយុនវុនក៏បានមើលឃើញយ៉ាងច្បាស់ពីហេតុការណ៍នេះផងដែរបន្ទាប់ពីការសោយទីមគុតរបស់ព្រះអង្គម្ចាស់ជូប៉ាយព្រះអង្គម្ចាស់ជូយុនវុនដែលជាចៅប្រុសរបស់ជូយិនចាងបានពិភាក្សាជាមួយជូយុនចាងហើយសួរគាត់ថាបើស្ដេចមិនមានសន្តិភាពក្នុងខ្លួនតើអាចគ្រប់គ្រងប្រទេសយ៉ាងណាបាន
ជូយៀនចាងនិយាយមិនចេញមួយសន្ទុះហើយបានសួរចៅប្រុសរបស់គាត់ថាធ្វើអ្វីតើអ្នកគិតថាយើងគួរធ្វើអ្វីជូយុនវុនដែលធំឡើងក្នុងរាជវាំងនឹងបានសិក្សាលទ្ធិគុងជឺបាននិយាយថាថែរក្សាគេដោយគុណធម៌គ្រប់គ្រងគេដោយសុជីវធម៌បើមិនបានផលត្រូវដកយកដីបើនៅតែមិនបានផលត្រូវបណ្ដេញចេញជាប្រជារាស្ត្រសាមញ្ញបើកាន់តែអាក្រក់ក៏ត្រូវលើកការដាក់ទណ្ឌកម្មជាទោសជូយៀនចាងបានងក់ក្បាលទោះយ៉ាងណាក៏ដោយដើម្បីរក្សាភាពជោគជ័យសម្រាប់កូនចៅរបស់គាត់គាត់បានសម្រេចចិត្តលុបបំបាត់ចោលការធ្វើទារុណកម្មនៅឆ្នាំ1398ជូយៀនចាងទីបំផុតបានបញ្ចប់ជីវិតនៅអាយុ71ឆ្នាំមុនពេលគាត់ស្លាប់គាត់ក៏បានណែនាំឲ្យគេបញ្ចុះសពប្រពន្ធចុង46នាក់របស់គាត់ជាមួយគាត់មុនពេលស្លាប់ជូយៀនចាងបាននិយាយថាខ្ញុំបានទទួលអាណត្តិនិឋានសួគ៌អរិយពេល31ឆ្នាំមកហើយខ្ញុំមានការបារម្ភនិងឧស្សាហ៍ព្យាយាមជារៀងរាល់ថ្ងៃខិតខំដើម្បីជាប្រយោជន៍ដល់ប្រជារាស្ត្រជាអកុសលខ្ញុំមកពីសាវតាថោកទាបនិងមិនមានចំណេះដឹងទូលំទូលាយពីបុរាណខ្ញុំនៅឆ្ងាយពីការស្រឡាញ់អំពើល្អនិងស្អប់អំពើអាក្រក់ឥឡូវនេះខ្ញុំបានយល់ពីច្បាប់ធម្មជាតិហើយហេតុអ្វីខ្ញុំនៅតែមានការសោកស្ដាយធ្វើត្បិតតែត្រង់ហាមិនឲ្យព្រះអង្គម្ចាស់ផ្សេងផ្សេងចូលរាជធានីដើម្បីគ្រប់វិញ្ញាណខណ្ឌមុនពេលសោយទីវង្គតក៏ដោយដើម្បីរៀបរៀងពួកគេមិនឲ្យឆ្លៀតឱកាសដណ្ដើមរាជអំណាចប៉ុន្តែជូយិនចាងមិននឹកស្មានដល់ថាត្រឹមតែមួយឆ្នាំក្រោយមកនៅឆ្នាំ1399កូនប្រុសទី4របស់គាត់ព្រះអង្គម្ចាស់ជូទីបានក្រោកបាបោនៅប៉ៃពីង3ឆ្នាំក្រោយមកនៅឆ្នាំ1402ជូទីទីបំផុតបានចាប់យកណានជីងហើយបានឡើងសោយរាជ្យជាអធិរាជបាទសូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃហើយក៏សូមអភ័យទោសរាល់កំហុសខុសឆ្គងសង្ឃឹមថាជួបបងប្អូននៅវីដេអូក្រោយទៀត